ថ្ងៃនេះគឺខ្ញុំមករៀនលេង A លើកដំបូងអ្នកគ្នាហើយថតដៃអ្នកគ្នាយើងមើលមកអ្នកមើលទៅហើយថាតើអ្នកគ្នាគិតថាខ្ញុំលេងខ្លាំងអត់អ្នកគ្នាកុំភ្លេច comment នៅខាងក្រោមហ្នឹងផងនិយាយទៅទឹកដៃតំលេងរៀនលេងដំបូងដំបូងតែវាអាចអែមដែរអញ្ចឹងគ្នាយើងដាក់ម៉ាំងណុកម៉ាំងណុកអីអញ្ចឹងណាហើយត្រង់កន្លែងនេះហើយចុយចុយហេភ្លេចហេយកមាន Hero Season 4ទេច្រឡំវីដេអូឲ្យចុយបាយអើយ អូយអាបកាច់អញខំតាមដាន និយាយមែនបើតាមខ្ញុំគិតអ្នកដែលមើលវីដេអូហ្នឹងមុនដំបូងកំពុងតែឆ្ងល់ថាចូលពូសាណាបាញ់ខ្លាំងចឹងតែឃើញគាត់លេង A ផងបាញ់ណាខ្លាំងចឹងបាញ់ណាខ្លាំងចឹងសង្ស័យអាសង្ស័យដល់ពេលចេញវីដេអូមកស្រាប់តែយកវីដេអូគេអើអញថាយកវីដេអូគេយកវីដេអូគេមែន និយាយទៅមួយយ៉ាងម្នាក់ទេគេមានរបស់ជំនួយយើងវាអត់មានទឹកដៃស៊ីនស៊ីនណាក៏ប៉ុន្តែថាបាញ់ចូលក្បាលដូចគ្នាទេតែហ៊ានបហេះគឺនឹងតែប្រហោងរបស់យើងណែហ្នឹងណាដូចកន្លែងនេះចូលមកគ្រាប់ដែរឃើញទេហើយលេខគឺត្រូវតែមាន IQ ដូចកន្លែងនេះចឹងនេះគេរុំតកកចឹងយើងត្រូវតាដាក់ភ្លើងដុតគេមកបោះមកគ្រាប់ទៀតមកហើយបន្ទាប់មកម៉ាំងញាច់ហើយកន្លែងនេះចាំមើលចាំមើលចាំមើលញាច់ចុយមកទឹកដៃស៊ីនណាអញ្ចឹងនេះដាក់ម៉ូតសុតនេះដាក់ម៉ូតសុតនេះម៉ូតបាញ់ចូលគូ ហើយហ្នឹងខ្ញុំនិយាយលេងទេអ្នកគ្នាជាចុងក្រោយបើសិនជាគ្នាយើងមានរបាយការណ៍ចង់ថតបាត់តំនដែលមានតម្លៃទូថ្លៃដាក់ភ្លាមចូលភ្លាមលឿនរហ័សសុវត្ថិភាពដល់ account គ្នាយើងអាចដាក់បាននៅខាង website សាក់ top up ណាហើយ page របស់គាត់សាក់ gaming ហ្នឹងអ្នកគ្នាបើសិនជាមានបញ្ហាអាច chat ទៅគាត់ឬក៏ chat មកខ្ញុំចាំជួយដោះស្រាយបានណាហើយវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេbye bye ចាំជួបគ្នាវីដេអូក្រោយ។